Know me, of course, and this is Riyak. ខ្ញុំរយៈបាទ Yeah, I'm so grateful that we have a church in Chbar Ampov. យើងពិតជាមានអំណរមែនតើយើងមានក្រុមជំនុំនៅទីនេះបាទ Yeah, and I'm so grateful because this is a place where we can practice our faith and we can grow in our faith in God. យើងមានថាទីកន្លែងនេះដើម្បីជួយឲ្យបងប្អូនទាំងអស់គ្នាបានរីកចម្រើនឡើងខាងឯជំនឿនិងសេចក្តីស្រឡាញ់របស់ព្រះអង្គបន្ថែមទៀត It's really a blessing to have this នេះជា place ប្រពរមួយដែលព្រះអង្គបានប្រទាន and to សម្រាប់ have យើ a ង family. ដើម្បីខ្លាចជាក្រុម Church គ្រួសារ family. មួយបាទ Yeah, so this month of June, we have a new series topic that we will talk about every Sunday. អញ្ចឹងនៅក្នុងខែមិថុនានេះយើងនឹងមានមេរៀនមួយដែលតាក់ទងទៅនឹងសេចក្តីជំនឿមេរៀននេះតាក់ទងទៅនឹងថាជាមេរៀនតាក់ទងទៅនឹងសេចក្តីជំនឿនៅក្នុងខែ6 And it's all about faith. គឺមេរៀនគឺតាក់ទងទៅនឹងសេចក្តីតាក់ទងនឹងជំនឿបាទ All right? So I hope we're all excited to talk about this very practical topic តែ about ខ្ញុំ faith. គិតថាមេរៀននេះនឹងជួយបងប្អូនទាំងអស់គ្នាឲ្យកាន់តែលូតលាស់នៅក្នុងសេចក្តីជំនឿរបស់ព្រះជាម្ចាស់ So first week today, I will do the introduction part of this series, which talks about what is faith. គាត់នឹងណែនាំនៅក្នុងសេចក្តីផ្ដើមដំបូងនៅក្នុងសប្តាហ៍ទី1តាក់ទងទៅថាតើអ្វីជាជំនឿ All right? Just to, let me tell you why we have to talk about faith. ខ្ញុំសូមឲ្យខ្ញុំបានគាត់បានប្រាប់ថាហេតុអ្វីបានជាយើងមានមេរៀនតាក់ទងទៅនឹងសេចក្តីជំនឿ Our goal, of course, as a church is to help us understand faith better so that we can live by faith. អញ្ចឹងនៅក្នុងមេរៀននេះតាក់ទងទៅនឹងឲ្យយើងបានយល់អំពីពាក្យថាជំនឿដើម្បីយើងអាចរស់នៅដោយកប់ផាតីប្រជាម្ចាស់ In such a way that it will impact our own life, our family, and also the community. អញ្ចឹងសេចក្តីជំនឿហ្នឹងនឹងប៉ះពាល់ទៅដល់ជីវិតរបស់យើងក្រុមគ្រួសារនិងសហគមន៍របស់យើងទាំងអស់គ្នាបាទ Yeah. So for this week, we will just lay down the meaning of faith, and we will look at Hebrews 11, verse 1. នៅក្នុងមេរៀនសប្តាហ៍ទី1តាក់ទងទៅយើងនឹងសួរថាតើអ្វីជាជំនឿ All right. So in English, it says, "Now faith is the certainty of things hoped for, a proof of things not seen." នៅក្នុងព្រះគម្ពីរហេព្រើរចំពុកទី11ខទី1ជំនឿធ្វើឲ្យយើងមានអ្វីដែលយើងសង្ឃឹមថានឹងបានហើយធ្វើឲ្យស្គាល់ច្បាស់នៅអ្វីដែលយើងមើលពុំឃើញ Yeah, so that's the best definition in the Bible, and I hope that we will get the revelation of this very meaningful and substantial word. អញ្ចឹងនៅក្នុងយើងនឹងសង្ឃឹមថាពាក្យថាជំនឿដែលយើងបាននិយាយបាយមិញនឹងជួយបងប្អូនទាំងគ្នាឲ្យយល់បន្ថែមទៀតអំពីអត្ថន័យដល់អត្ថន័យបន្ថែមទៀតអត្ថន័យអត្ថន័យបន្ថែមទៀត So just to expand this verse, it says here that faith makes the real. So faith makes real in our experience the promises of God, the promises that God has given about our future. អញ្ចឹងនៅក្នុងភាសាខ្មែរគេដាក់ថាសេចក្តីជំនឿធ្វើឲ្យមានការពិតមួយនៅក្នុងបទពិសោធន៍របស់យើងនៅសេចក្តីសន្យាដែលព្រះជាម្ចាស់បានប្រទានទៅលើអនាគតកាល With your faith, you can really experience it, even though you don't see it yet. អញ្ចឹងនៅក្នុងសេចក្តីជំនឿយើងនឹងទទួលបាននឹងបទពិសោធន៍ទោះបីជាយើងអត់ទាន់ឃើញនៅនឹងកិច្ចការដែលព្រះបានរៀបចំក៏ដោយ So faith proves to us that the fact that the things that we presently cannot see, God, for example, God, things about angels, demons, heaven, or about hell, are all very much real and true to our experience. អញ្ចឹងនៅក្នុងភាសាខ្មែរគេថាជំនឿបញ្ជាក់ឲ្យយើងនៅការពិតមួយដែលថាអ្វីៗដែលយើងមិនអាចមើលឃើញក្នុងពេលបច្ចុប្បន្នដូចជាព្រះទេវតាមារសាតាំងស្ថានសួគ៌និងស្ថាននរកគឺពិតជាមានប្រកបមែន Yeah, so in other words, faith applies the reality of God's promises to the unseen world, or let me say that again. So faith applies the reality of God's promises and the unseen world to the life in the present and visible world. នៅក្នុងភាសាខ្មែរគេថាម្យ៉ាងវិញទៀតជំនឿអនុវត្តនៅការពិតមួយនៃការសន្យារបស់ព្រះនិងពិភពលោកដែលយើងមើលមិនឃើញចំពោះជីវិតនៅក្នុងពិភពលោកបច្ចុប្បន្នដែលអាចមើលឃើញ So let me share some illustration about to explain the meaning of this word. ចឹងនៅក្នុងយើងនឹងឲ្យឧទាហរណ៍ខ្លះៗទាក់ទងទៅនឹងអត្ថន័យនៃពាក្យថាជំនឿនេះបាទ So three things I want to talk about to lay down the meaning of faith. The first one, let me show you this picture of two men in a boat. Both of them are aware of their current problem, which is they're sinking because there's a hole
in the boat and there's water inside the boat. អញ្ចឹងនៅក្នុងរូបនេះមានថាមានបរិសុទ្ធពីរនាក់ដែលគាត់កំពុងគាត់មើលគាត់ថាពេលឥឡូវហ្នឹងគាត់ឃើញថាទឹកហ្នឹងទូកហ្នឹងកំពុងតែលិចហើយអញ្ចឹងមានថាគាត់ហ្នឹងកំពុងតែចង់ស្វែងរកជំនួយ So the man on the left, the wearing white, he seems to be very worried and so stressed. It's because all he can see is hopelessness. Like he can't see anything but water around him and he doesn't have faith. អញ្ចឹងនៅក្នុងយើងមើលបរិសុទ្ធអាវសគាត់ថាគាត់មើលទៅខាងជុំវិញពិភពលោកជុំវិញកន្លែងគាត់ហ្នឹងក៏មានអារម្មណ៍ថាគាត់ឃើញតែពីភាពអស់សង្ឃឹមគាត់ដឹងថាជំនួយនៅណាពីព្រោះទឹកលិចហើយដឹងថារកជំនួយពីខាងណាមកទេ So the second person, it seems like not so worried and not so stressed because he's using a telescope. And through his telescope, he can actually see some hope for far distance. He can see an island. And based on his like experience or maybe his knowledge that they're going to reach that island before the boat will sink. អញ្ចឹងនៅក្នុងបរិសុទ្ធទី2ហ្នឹងគឺពាក់អាវខ្មែរគាត់ឃើញគាត់មានកែវចិត្តមួយគាត់ឃើញអំពីអ្វីមួយគាត់ឃើញពីថាទូកមួយឬកោះមួយដែលនៅចិត្តហ្នឹងគាត់មើលឃើញទៅលើអ្វីហ្នឹងគាត់មិនមានអារម្មណ៍ថាគាត់អត់សង្ឃឹមទេគាត់ឃើញផាច់ជាមានជំនួយផាច់ជាមានអ្វីគឺគាត់ប្រើកែវចិត្តហ្នឹងដើម្បីមើលទៅលើទីដែលឆ្ងាយ Yeah, so the first point that I want to tell you is about faith is like a telescope. អញ្ចឹងនៅក្នុងភាសាខ្មែរគេដាក់ថាជំនឿគឺប្រៀបបានទៅនឹងកែវយឺតមួយ It allows us to focus to see the things that a person without faith cannot see. អញ្ចឹងក្នុងគេថាកែវចិត្តហ្នឹងមានន័យថាដើម្បីឲ្យជំនឿរបស់យើងនឹងមើលឃើញទោះបីជាយើងត្រូវប្រើជំនឿដើម្បីមើលឃើញទៅលើស្ថានភាពរបស់ហ្នឹងដូចជាកែវចិត្តចឹងដើម្បីមើលទៅកាន់របស់ដែលឆ្ងាយ And because of what we see, because of that like spiritual telescope, because of the faith, we can be more bold or confident to face life's trials. អញ្ចឹងកាលណាយើងមានជំនឿដូចជាកែវចិត្តហ្នឹងយើងអាចមើលឃើញអំពីស្ថានភាពផ្សេងៗមើលទៅឃើញទៅកាន់ដំណោះស្រាយផ្សេងៗដែលព្រះបានប្រទានមក Yeah, and the next picture I want to show you is a picture of this one. So the father told his son to jump. Yeah, and his son, of course, he didn't doubt it, or he put his full trust to his father because he believes and he trusted that his father is good and will take care of him. So happily, the kid jumped off the water. អញ្ចឹងនៅក្នុងមើលរូបភាពនេះមានថាឪពុកម្នាក់ហ្នឹងគាត់ឲ្យកូនរបស់គាត់លោតអញ្ចឹងកូនហ្នឹងគាត់មានអារម្មណ៍ថាគាត់ទុកចិត្តទៅលើឪពុករបស់គាត់ដែលគាត់បាននិយាយថាឲ្យលោតមកអញ្ចឹងមានថាគាត់មានជំនឿទុកចិត្តថានៅពេលដែលគាត់លោតគឺឪពុកគាត់នឹងចាំទ្រគាត់ Of course, the kid will not jump if a stranger, someone he doesn't know or he doesn't trust, will tell him to jump. អញ្ចឹងក្មេងហ្នឹងក៏អត់លោតទេបើមិនជាមាននរណាម្នាក់ដែលគាត់អត់ស្គាល់មកហៅគាត់ថាឲ្យលោតមកអញ្ចឹងក៏អត់ទុកចិត្តទៅលើបរិសុទ្ធដែលមានអ្នកដែលអត់ស្គាល់នោះទេ Yeah, so the next point is faith is trust. អញ្ចឹងមានថាសេចក្តីជំនឿវាស្មើទៅនឹងពាក្យថាយើងទំនុកចិត្តមានថាយើងទុកចិត្តទៅលើបុគ្គលណាម្នាក់ Our relationship with God is the very core of our relationship with God is really our trust to Him. អញ្ចឹងទំនាក់ទំនងដែលយើងមានចំពោះព្រះជាម្ចាស់គឺជាគោលការណ៍មួយដែលយើងអាចមានទំនាក់ទំនងជាមួយបុគ្គលផ្សេងទៀតគឺតាមរយៈកិច្ចការរបស់ការយើងមានជំនឿទៅលើព្រះជាម្ចាស់ដើម្បីយើងអាចកសាងទំនាក់ទំនងរបស់ព្រះជាម្ចាស់បាន And this trust is based on the truth. អញ្ចឹងការទុកចិត្តរបស់ព្រះជាម្ចាស់ហ្នឹងគឺទៅលើសេចក្តីពិតមួយដែលព្រះអង្គប្រទានមកកាន់យើង Because let's say someone lied to you, it will be very difficult or you will not anymore trust that person. អញ្ចឹងបើសិនបុគ្គលណាម្នាក់គាត់កុហកយើងគាត់អត់ទុកចិត្តថាបុគ្គលអ្នកហ្នឹងគាត់នឹងមានសេចក្តីពិតនៅក្នុងខ្លួននោះទេ If he lied to you, and in fact you will not be close to that person, you will not go is like you're not comfortable, you will not go closer to that person. អញ្ចឹងថាយើងអត់មានតាចិត្តស្និទ្ធជាមួយគាត់បើសិនជាគាត់បង្ហាញពីកប្បកិរិយាឬក៏ពាក្យពេចន៍ណាមួយដែលអត់ពិតប្រាកដអត់ជាការកុហក So the issue of faith is really our issue of trust to God. បញ្ហានៃជំនឿគឺជាបញ្ហាដែលយើងមានទំនាក់ទំនងជាមួយព្រះជាម្ចាស់ If we go to the word and we read his promises in the word, it will be difficult for us to like leave these promises, to hold on to these promises if we don't trust the person who said the promise. អញ្ចឹងមានថាយើងពិបាកក្នុងការដែលយើងអានព្រះគម្ពីរបើមិនយើងអត់ទុកចិត្តទៅនឹងអ្នកដែលសរសេរព្រះបន្ទូលគឺព្រះអង្គម្ចាស់ But if we put our trust in God, whatever he said in the Bible will be easier for us to obey because we know that this shall come to pass
The Bible said it, God said it, and this word from the Bible is the truth. And God is not a liar. He cannot lie. And therefore, this promise in the word shall come to pass, and I will trust this. ចឹងវាថាបើសិនយើងមានជំនឿទៅលើព្រះជាម្ចាស់យើងនឹងទុកចិត្តទៅលើព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលមានដែលបានចែងសម្រាប់ជីវិតរបស់យើងម្នាក់ៗយើងនឹងអត់មានការភ័យខ្លាចព្រះអង្គអត់ដែលកុហកព្រោះថាតែយើងទុកចិត្តទៅលើព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលស្ថិតស្ថេរ Yeah, so next picture I want to show you is a bird. ដូចមានមើលរូបនៅក្នុងដូចបាក់សីមួយបាទ Yeah, so as you can see in this picture, the second picture, the bird under the rain. ចឹងមើលទៅក្នុងបាក់សីម្នាក់ដែលគាត់នៅក្រោមភ្លៀងបាទ It's actually a snow, which is more difficult because it can hurt, right? It can hurt the bird. But you know, this bird believes so much that this snow or rain is temporary. This is going to end. And because he believed that so much, he hold on. He endure because he wants to be still alive after that typhoon or after that storm. He wants to celebrate the breakthrough. He wants to celebrate his victory. He wants to still have life after that storm. ចឹងមានថាមើលទៅលើបាក់សីនេះគាត់មានអារម្មណ៍គាត់យើងមើលឃើញថាទោះបីជាបាក់សីស្ថិតនៅក្រោមភ្លៀងព្យុះអីក៏ដោយប៉ុន្តែគាត់បាក់សីហ្នឹងគឺនៅតែស៊ូទ្រាំនៅតែបន្តបោះជំហានទៅមុខដោយសង្ឃឹមថានឹងទទួលបានលទ្ធផលល្អដោយសារគាត់មានដោយសារបាក់សីហ្នឹងគាត់ជឿជាក់ថានឹងមានអ្វីល្អប្រសើរនៅពេលមកខាងមុខទៀត Yeah, so it allows us, point number 3 is faith allows us to endure life ចឹងមានថា challenges. ភាសាខ្មែរគេថាជំនឿអនុញ្ញាតឲ្យយើងចេះស៊ូទ្រាំទៅនឹងស្ថានភាពគ្រប់បែបយ៉ាង Yeah, so we know how true and how real the challenges. It can come at any time in your life, in our គេថា life. បញ្ហានឹងអាចមកកាន់ជីវិតរបស់យើងគ្រប់ពេលវេលា And because of our strong faith in God, no, we're not talking about faith in yourself or believe in yourself, but we're talking about believing in God. ចឹងយើងនិយាយតទៅថាការដែលយើងមានជំនឿទៅលើព្រះជាម្ចាស់ជាកត្តាមួយដ៏សំខាន់ It would allow you to endure these trials. ចឹងជំនឿហ្នឹងគឺអនុញ្ញាតឲ្យយើងចេះស៊ូទ្រាំគ្រប់ស្ថានភាពទាំងអស់ Because you see something, you understand something that this is temporary and after this there is a reward. ចឹងមានថាយើងឃើញគាត់ឃើញស្ថានភាពហ្នឹងយើងខែជាគិតថាវាជារឿងដែលបណ្ដោះអាសន្ននោះទេស្ថានភាពបែបហ្នឹងគឺបណ្ដោះអាសន្ននោះទេប៉ុន្តែយើងនឹងមានហេតុការណ៍មួយទៀតដែលល្អប្រសើរជាងនឹងទៀត You know, in Hebrews chapter 11, God commended these people who has great faith. ចឹងនៅក្នុងព្រះគម្ពីរហេព្រើរចំពោះទី11ហ្នឹងព្រះជាម្ចាស់បានសរសេរតទៅទៅនឹងវីរៈបុរសនៃជំនឿជាច្រើនដែលគាត់បានស៊ូទ្រាំបានធ្វើកិច្ចការដែលព្រះជាម្ចាស់បានប្រទានឲ្យ Like Abraham, ដោយលោកអាប់រ៉ាហាំ Moses, លោកម៉ូសេ like these people in the time of King Nebuchadnezzar, like Meshach, Shadrach, and Abednego. And all these people, they were commended for their great faith, and they were rewarded because of their great faith. អញ្ចឹងមានថាវីរៈបុរសនៅក្នុងសេចក្តីជំនឿដែលយើងបាននិយាយមិញគឺគាត់បានទទួលរង្វាន់ពីព្រះជាម្ចាស់ដោយសារតែគាត់មានសេចក្តីជំនឿដ៏អស្ចារ្យដែលមកពីព្រះជាម្ចាស់ And in that same chapter, God also commended the people who didn't make it. These people were persecuted and they died. They were thrown into fire or they were feed into the lion. They were so persecuted, and they just die. And some of them they die sick or they die poor and hungry. They just didn't make it. They die. អញ្ចឹងមានថាវីរៈបុរសនៃសេចក្តីជំនឿផ្សេងទៀតខែគាត់អាចជួបនឹងស្ថានភាពផ្សេងៗដូចជាជួបការបៀតបៀនការសម្លាប់ការអីផ្សេងទៀតក៏ជាផ្នែកមួយដែលព្រះជាម្ចាស់មានព្រះបន្ទូលថាព្រះអង្គកោតសរសើរនឹងសេចក្តីជំនឿរបស់ពួកគេដែរ They're not very famous in the Bible, but God commended them for having great faith also. ប៉ុន្តែបុគ្គលដែលយើងនិយាយមិញគឺគាត់ប្រហែលជាអត់ល្បីទេប៉ុន្តែមានថាព្រះអង្គចាត់ទុកគាត់ជាអ្នកដែលមានជំនឿដ៏ល្អជាមួយព្រះជាម្ចាស់ Because faith doesn't always guarantee good result. អញ្ចឹងមានថាសេចក្តីជំនឿមិនតែធានាថាអ្វីៗទាំងអស់នឹងកើតឡើងល្អនោះទេ Yeah, like what faith does is because it's up to the sovereignty of God whether He's going to reward you here on earth or you're going to be rewarded after life
in eternal life. ចឹងមានថាសេចក្តីជំនឿមានថាតើព្រះអង្គនឹងធ្វើកិច្ចការព្រះអង្គនឹងប្រទានពរយើងព្រះអង្គប្រទានរង្វាន់ដល់យើងនៅទីនេះនៅពេលនេះឬក៏នៅពេលដែលយើងស្លាប់ទៅនៅពេលដែលយើងនៅឯនគរឋានសួគ៌ជាមួយព្រះជាម្ចាស់ Alright, so because of your good faith, a lot of good things may happen into your life. ចឹងប្រហែលជាយើងមានសេចក្តីជំនឿដ៏ល្អប្រហែលជារឿងអ្វីៗដែលកើតឡើងចំពោះយើងគឺសុទ្ធតែល្អទាំងអស់ But the result or what you have in your life is not a measure. You cannot measure your faith based on what you have in life or based on your result. ចឹងថាយើងអាចប្រកាសថាសេចក្តីជំនឿរបស់យើងប៉ុណ្ណេះយើងអាចធ្វើកិច្ចការប៉ុណ្ណេះយើងនឹងទទួលបានរង្វាន់ប៉ុណ្ណេះអត់ទេ Because great faith also would allow you to endure all ចឹង trials. សេចក្តីជំនឿដ៏អស្ចារ្យមានថាយើងអាចហ្វូទ្រាំគ្រប់ស្ថានភាពទាំងអស់ Yeah, and you may continue to experience all those trials for a long time. ចឹងប្រហែលជាយើងនឹងមានជួបនៅស្ថានភាពបែបនេះជារៀងរហូតអាចថាជាពេលវេលាទុក្ខលំបាករបស់យើង But your great faith would allow you to endure it. ចឹងសេចក្តីជំនឿដ៏អស្ចារ្យអាចអនុញ្ញាតឲ្យយើងចេះទូទ្រាំទៅនឹងស្ថានភាពទាំងអស់នោះ Yeah, and there's always a reward at the end. ចឹងមានថានៅពេលចុងក្រោយយើងនឹងមានរង្វាន់ម្នាក់មួយនៅអនាគត And last point I want to tell you is this picture of a house. This is a picture of a house built on the solid foundation, on ចឹ the ងដូច rock. ជាផ្ទះដែលគាត់បានសាងសង់ទៅលើគ្រឹះដ៏រឹងមាំបាទដូចផ្ទះហ្នឹងចឹងបាទ Again, having faith in Jesus is like this house built on a solid rock. ចឹងមានថាស្ដីជំនឿទៅលើព្រះជាម្ចាស់គឺដូចជាយើងបានសាងសង់ផ្ទះមួយដែលនៅលើគ្រឹះដ៏រឹងមាំបែបនេះឯង Yeah, so not faith in ourselves, not faith in our faith or faith in our faith, but really faith on Jesus. ចឹងមានថាយើងអត់មានសេចក្តីជំនឿទៅលើអ្វីផ្សេងទេគឺសេចក្តីជំនឿរបស់យើងទៅលើព្រះជាម្ចាស់ព្រះយេស៊ូវគ្រីស្ទ It will allow you to remain standing strong after all the typhoon of life. ចឹងថាព្រះអង្គឲ្យយើងរឹងមាំទាំងអស់ទោះបីជាមានហេតុការណ៍អ្វីមួយដែលកើតឡើងចំពោះយើងក៏ដោយ Right? That's our solid foundation. នេះគឺជាគ្រឹះដ៏រឹងមាំ So, how can we grow in our faith? ចឹងយើងអាចចង់លូតលាស់ខាងសេចក្តីជំនឿហ្នឹងដោយរបៀបណា All right. So I cannot answer you that because that's our topic for next week, ចឹងយើងនឹងសិក្សា How to នៅ grow in មេរៀន faith. នេះនៅសប្តាហ៍ក្រោយបន្តទៀត which will be shared by surprise. So we encourage you to come every Sunday so we can learn the series about this faith. អញ្ចឹងថាយើងលើកចិត្តឲ្យយើងបានចូលរួមជារៀងរាល់សប្តាហ៍ដើម្បីយើងសិក្សាពីមេរៀនទាក់ទងនឹងសេចក្តីជំនឿនេះ But there's one thing that I'm excited to share this. I'm excited to answer a question. Where can we find faith? ចឹងមិនថាគាត់ចង់ឆ្លើយថាតើយើងអាចស្វែងរកសេចក្តីជំនឿនៅពេលណា Yeah, because I know one person that I'm very excited to share with, that this person has so much faith and he's so generous, he can give us faith. ចឹងមិនថាគាត់ស្គាល់បុគ្គលម្នាក់ដែលគាត់មានសេចក្តីជំនឿខ្លាំងមែនគេគាត់សឹងតែថាបោះបង់ទៅទៀត His name is Jesus. គឺព្រះអង្គព្រះយេស៊ូវគ្រីស្ទ He is the author and the perfecter of our faith. ចឹងថាព្រះអង្គគឺជាដើមកំណើតជាទីចាប់ផ្ដើមនិងជាទីបញ្ចប់នៃសេចក្តីជំនឿរបស់យើង He's the one who started it all. ព្រះអង្គជាអ្នកដែលចាប់ផ្ដើមកកើតព្រះអង្គចាប់ផ្ដើមបង្កើតអ្វីៗទាំងអស់ Yeah, and his faith is so great that it works like a supernatural telescope that he can see the far future ahead. ចឹងថាជំនឿរបស់ព្រះអង្គគឺដូចជាការដែលយើងមើលព្រះអង្គអាចមើលឃើញអ្វីៗទាំងអស់បានទាំងអស់ចឹង That's why he is unshakable. ចឹងថាព្រះអង្គជាព្រះដែលមិនរង្គើសោះឡើយ He is not distracted with all the problems of ចឹង life. ថាព្រះអង្គអត់មានបានបំផ្លាញទៅដោយបញ្ហាផ្សេងៗនៅជុំវិញខ្លួនព្រះអង្គនោះទេ Because in him he see the future glory. ចឹងដោយសារតែក្នុងព្រះអង្គក៏អង្គអាចមើលឃើញអំពីសេរីរុងរឿងនិងអនាគតរបស់ His faith is based on trust. ចឹងថាសេចក្តីជំនឿរបស់ព្រះអង្គគឺទុកចិត្តទៅលើការដែលព្រះអង្គទុកចិត្តទៅលើព្រះជាម្ចាស់ He fully trusts his Father, and because of that trust, he has close relationship with his Father. ចឹងថាដោយសារតែព្រះយេស៊ូវគ្រីស្ទមានទំនាក់ទំនងផ្ទាល់មានការទុកចិត្តទៅលើព្រះបិតាទើបទំនាក់ទំនងនោះមានភាពជិតស្និទ្ធជាងមុន That allows him to gracefully face all these trials. ចឹងសេចក្តីជំនឿនេះគឺអនុញ្ញាតឲ្យគាត់បានឆ្លងកាត់ទៅនឹងបញ្ហាជាច្រើន Yeah, and of course, he has the perfect enduring faith. ចឹងយើងត្រូវតែមានសេចក្តីជំនឿមួយដែលមិនរង្គើហើយជាសេចក្តីជំនឿដែលចេះស៊ូទ្រាំ He endured the cross, he endured the persecution, he endured all kinds of pain. ចឹងព្រះអង្គបានលះបង់អំណរព្រះអង្គបានរងទុក្ខលំបាកនៅលើឈើឆ្កាងអត់ខ្លាចសោះឡើយ And because of what he did, his finished work, now we can have faith. ចឹងដោយសារតែកិច្ចការរបស់ព្រះអង្គនៅលើឈើឆ្កាងយើងអាចមានសង្ឃឹមយើងអាចមានសេចក្តីជំនឿដែលទុកចិត្តថាព្រះអង្គជាព្រះដែលអាចធ្វើកិច្ចការបានទាំងអស់ Without the work that he finished or he did on the cross, our faith
is useless. ចឹងបើសិនជាយើងអត់មានឃើញអត់បានឃើញកិច្ចការរបស់ព្រះអង្គនៅលើអាចឈើឆ្កាងនោះទេអញ្ចឹងសេចក្តីជំនឿដែលយើងជឿទៅលើព្រះអង្គរាល់ថ្ងៃហ្នឹងគឺអត់ប្រយោជន៍ទេ Even if we believe in God, but that will not do any good to us. ចឹងបើសិនយើងជឿព្រះអង្គដែរប៉ុន្តែព្រះអង្គអត់មានធ្វើកិច្ចការអ្វីមួយល្អសម្រាប់យើងតតែសោះ If God did not die on, if Jesus did not die on the cross for us, ចឹងបើសិននេះគឺគេថាបើសិនជាព្រះយេស៊ូវអត់បានសគត់នៅលើឈើឆ្កាងទេជំនឿរបស់យើងដែលយើងជឿលើព្រះអង្គក៏អត់បានការនៅដែរ all right. So if you feel like your faith is not enough, what we have to do is to look at Jesus. ចឹងមានយើងបើសិនយើងមានអារម្មណ៍ថាយើងអត់មានជំនឿគ្រប់គ្រាន់ចំពោះព្រះអង្គយើងមើលទៅកាន់ព្រះយេស៊ូវគ្រីស្ទមើលទៅលើឈើឆ្កាងរបស់ព្រះយេស៊ូវគ្រីស្ទ He is the one who started it and is going to perfect your faith. ចឹងព្រះអង្គជាអ្នកដែលចាប់ផ្ដើមសេចក្តីជំនឿរបស់យើងហើយព្រះអង្គក៏ជាអ្នកដែលបញ្ចប់សេចក្តីជំនឿរបស់យើងផងដែរ All right. So I can read it. can you read in Khmer? ទេខ្ញុំនឹងអាននៅក្នុងព្រះគម្ពីរហេព្រើរជំពូកទី12ខ2ដែលយើងបាននិយាយមិញថាត្រូវសម្លឹងមើលទៅព្រះយេស៊ូវជាដើមកំណើតនៃជំនឿហើយធ្វើឲ្យជំនឿនោះបានគ្រប់លក្ខណៈព្រះអង្គសុខចិត្តលះបង់អំណរដែលបំរុងទុកសម្រាប់ព្រះអង្គហើយរងទុកលំបាកនៅលើឈើឆ្កាងឥតខ្លាចខ្មាស់សោះឡើយឥឡូវនេះព្រះអង្គគង់នៅខាងស្ដាំបល្ល័ង្ករបស់ព្រះជាម្ចាស់ All right. So our challenge for today is that we put our trust not to anybody or anything but on Jesus, on God. អញ្ចឹងការអនុវត្តរបស់យើងនៅក្នុងសប្តាហ៍នៅក្នុងមេរៀនសប្តាហ៍នេះគឺយើងចង់ឲ្យយើងទាំងអស់គ្នាដាក់ជំនឿលើព្រះជាម្ចាស់ហើយទុកចិត្តព្រះអង្គជាព្រះដ៏ល្អ And trust Him regardless of whether your prayer is answered or not. But trust Him that He is good and He has your best in His mind. All His desire is the best for you. អញ្ចឹងយើងនៅតែបន្តទុកចិត្តព្រះជាម្ចាស់ទោះបីជាយើងអត់ទាន់ឃើញហេតុការណ៍ឬក៏ការអធិដ្ឋានបន្តបានឆ្លើយតបប៉ុន្តែយើងនៅតែទុកចិត្តថាព្រះអង្គនៅតែធ្វើកិច្ចការទាំងអស់ហ្នឹងដូចគ្នានៅតែបន្តធ្វើការក្នុងជីវិតរបស់យើងម្នាក់ៗដូចគ្នា So we will continue to worship God, we will continue to seek His word, and we will continue to pray, and we will continue to trust Him. អញ្ចឹងនៅពេលយើងធ្វើកិច្ចការហ្នឹងយើងនៅតែបន្តទុកចិត្តព្រះអង្គយើងនៅតែបន្តស្វែងរកព្រះអង្គនៅតែបន្តថ្វាយបង្គំព្រះអង្គព្រោះយើងនឹងថាព្រះអង្គតែងតែផ្ដល់អ្វីដែលល្អយើងនឹងទុកចិត្តថាព្រះអង្គជាព្រះដែលល្អនៅក្នុងជីវិតរបស់យើង So that's it for today. Again, really appreciate that we are all here today, and together we're going to grow in faith. អញ្ចឹងមិនថាយើងគាត់បញ្ចប់មេរៀនប៉ុណ្ណឹងហើយសង្ឃឹមថាអ្វីដែលយើងរៀនបានថ្ងៃនេះយើងនឹងទុកចិត្តថាព្រះអង្គអាចធ្វើកិច្ចការល្អសម្រាប់របស់យើងហើយយើងនឹងទុកចិត្តព្រះអង្គយើងនឹងបន្តប្រើប្រាស់ជំនឿរបស់យើងឲ្យកាន់តែប្រសើរឡើងថែមទៀតបង្កើនជំនឿរបស់យើងបន្ថែមទៀតអូខេខ្ញុំនឹងអធិដ្ឋានសម្រាប់មេរៀនសម្រាប់សប្តាហ៍នៅក្នុងថ្ងៃនេះគេអធិដ្ឋានអរគ្នាបិតាយើងខ្ញុំអរព្រគុណព្រះអង្គសម្រាប់មេរៀនថ្ងៃនេះផងដែរព្រះអង្គយើងខ្ញុំទាំងអស់គ្នាពិតជាមានជំនឿលើព្រះជាម្ចាស់យើងខ្ញុំទាំងអស់គ្នាជាអ្នកដែលព្រះអង្គកប់ផារតីផងដែរព្រះអង្គមានប្របន្ទូលថាជំនឿនេះបានធ្វើឲ្យយើងខ្ញុំទាំងអស់គ្នាបានសុខចិត្តនៅចំពោះព្រះភ័ក្ត្រព្រះជាម្ចាស់ផងដែរព្រះអង្គយើងខ្ញុំថ្ងៃនេះយើងខ្ញុំចូលមកកាន់ព្រះអង្គយើងខ្ញុំមានជំនឿថាព្រះអង្គនឹងធ្វើកិច្ចការដ៏ល្អសម្រាប់របស់យើងខ្ញុំអ្នកព្រះអង្គនឹងកែប្រែកិច្ចការទាំងអស់នោះឲ្យទៅជាសេរីល្អរបស់ព្រះអង្គដើម្បីជាប្រយោជន៍សម្រាប់យើងខ្ញុំទាំងអស់គ្នាដើម្បីធ្វើកិច្ចការរបស់ព្រះអង្គបានរៀបចំនៅក្នុងជីវិតរបស់យើងខ្ញុំទាំងអស់គ្នាផងដែរសូមបង្កើនជំនឿយើងខ្ញុំទាំងអស់គ្នាពង្រឹងជំនឿយើងខ្ញុំទាំងអស់គ្នាផ្ដល់ជំនឿយើងខ្ញុំទាំងអស់គ្នានៅពេលដែលយើងមានការសង្ស័យណាមួយប៉ុន្តែសូមឲ្យព្រះអង្គប្រើប្រាស់ជំនឿរបស់យើងខ្ញុំទាំងអស់គ្នាដើម្បីឲ្យយើងខ្ញុំអាចឃើញអំពីសេរីរុងរឿងរបស់ព្រះអង្គផងដែរព្រះអង្គសូមជួយទូបង្គំឲ្យទូបង្គំអាចស្គាល់ព្រះអង្គកាន់តែស្គាល់ព្រះអង្គកាន់តែមានជំនឿលើព្រះជាកាន់តែមានជំនឿលើព្រះអង្គផងដែរព្រះអង្គសូមជួយដួងចិត្តដែលមិនជឿសូមជួយនៅការដែលសង្ស័យសូមជួយទូបង្គំនៅក្នុងចិត្តដែលមានអារម្មណ៍ថាសោកស្ដាយឬក៏មានការសង្ស័យណាមួយដែលយើងខ្ញុំមិនអាចគិតថាព្រះអង្គអាចធ្វើបានប៉ុន្តែសូមឲ្យយើងខ្ញុំសូមឲ្យព្រះអង្គបានជួយទូបង្គំដល់គ្នាឲ្យកាន់តែមានជំនឿឡើងកាន់តែមានជំនឿឡើងដោយព្រះអង្គបានមានប្របន្ទូលថាព្រះអង្គជាព្រះដែលជួយគ្រប់ទាំងមនុស្សទាំងអស់ដើម្បីគាត់បានទៅដល់កម្រិតមួយដែលព្រះអង្គអាចប្រើប្រាស់គាត់ពួកគាត់ឲ្យខ្លាចជាអ្នកដែលប្រទានពរទៅកាន់គេផងដែរក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែន